ឆ្វេងអែមណាស់វិធីទីកងអូវាយម្ចាស់ផ្ទះជប៉ុនអែមណាលំដាប់អេនៅស្រុកខ្មែរក៏ទៅមើលចង់និយាយឲ្យថ្នាមានគុណភាពមិនដែលស្គាល់ពាក្យថាបរាជ័យទេទេរិទ្ធីទីកងនេះអែមពោះ5ទឹក3ទឹកអែមយូរយូរថ្នាឆ្លក់ចង់ខ្លាំងជាងធំធំវាយឥឡូវលុតម្ចាស់ផ្ទះជប៉ុនដេកស្អាតចេញក្អួតញ៉ាសាច់បាន40វ៉ាត់មួយយ៉ាងលើកដំបូងរទីទីកុំបាន40វ៉ាត់ណាមានគុណភាពអែមគោះ